បាទចឹងទេក្រុមទី2តែបានឡើងអឺគឺថាបេសាយន្តទទួលបាល់បានទេបានអឺបានតែពិតមែនក៏បប្រហោងអឺបប្រហោងគេប្រហោងបេសាយន្តគេប្រហោងធំពេកគឺថាខណ្ឌវាបោះតោគឺថាអាចនឹងរួលអឺជ័យជំនះមួយប៉ុងគេបានអញ្ចឹងទេតែបានបន្ទុឲ្យខណ្ឌវាគឺថា1-0បាទហើយប៉ះទៅណាប៉ះទៅខាងកើតវាយហីវាយហើយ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 គឺថាមិនចាំ Tay rồi, tay rồi, tay rồi. Bà bóng tới tay rồi, sang đứa An Giang được rồi. អឺចាំទេប្រឡងទៅខាងក្រៅទៅពិតមែនអាជ្ញាកណ្ដាលឃើញថាស៊ីប៉ះនឹងដៃហើយចាំទេថាបន្ទូឲ្យអឺថៃសាយន្តចូល1-1បាទអឺមិនថនវាយវាយបងផងទៀតដល់ទៀតជួយបានទេវាយទៀតវាយវាយជួយវិញហើយថៃសាយន្តចូលវាយទៅវាយអឺវាយញ៉ែវមកដាវនេះcho điểm thị xã Dương Châu 2-1. Em có đánh họ. จะได้มาดูអយអឺអឺthị xã Dương Châu គឺថា2-1បាទអឺចឹងទេខាន់ว่าខំប្រឹងឡើងកបសង្គមអឺតើទៅវាយវាយអឺវាយស្រាលក៏ពិតមែនចាំនឹងបលេរបស់អឺក្រុមthị xã Dương Châu អាចនឹងស៊ីដៃទៅបាទអញ្ចឹងទេបន្ទុឲ្យទៅដល់អឺខាន់វ៉ាគឺថា2-2ហើយបាទអឺចឹងតេះបានឡើងដើម្បីឲ្យthị xã Dương Châu ទទួលបានទេបានទៅអឺ ហើយចឹងទេអាចារ្យកដាចាប់នៅកំហុសលើអឺខាន់វ៉ាហើយចឹងទេបន្ទូឲ្យអឺប៉ះទៅដល់វាយហីវាយគេថាទៅខាងក្រៅហើយចឹងទេបន្ទូឲ្យអឺខាន់វ៉ាបន្តទៀតថា Khỏi. Thôi đi về chơi. Thôi dính vào. អឺ3-3ហើយបាទអឺចឹងទេបន្ទូឲ្យអឺទេសាយិនចៅអឺ4-3បាទ4-3ហើយអឺខាន់វ៉ាយើងខំប្រឹងណាស់កុំអសង្ឃឹមបាទអឺនៅមួយដើម្បីយើងយកជ័យជំនះមួយសឹកទីនេះគឺយកទឹកទី3បាទហើយយកមិនចង់សម្ដាញ់ទេអឺមិនចង់សម្ដាញ់លើក្រុមទេសាយិនចៅអញ្ចឹងទេបន្ទូឲ្យទេសាយិនចៅបន្តទៀតអឺ5-3ហើយ អើ5-3បាទអីដល់ទៀតជួយបានជួយបានអឺអើសងវិញតែស្អីទៅវិញអឺយ៉ាងទេអឺមកទៅឲ្យទៅដល់ទីសាយន្តចៅគឺថា6ទៅនឹងអឺ3ហើយអឺមើលខាន់វ៉ាយើងខាប់ប៉ាំងបាទកបសង្គមអឺក្នុងការលេងនៃកាឡាបាល់ទះនេះបាទអឺដើម្បីអឺយកជ័យជំនះបន្តទៅទៀតដើម្បីឲ្យអឺរស់ក្នុងសឹកទី3ឲ្យផ្ទះបានឡើងមិនត្រង់នឹងសំណាញ់ទេចឹងទេបន្ទូឲ្យអឺខាន់វ៉ាចឹងទេថា4-6ហើយអញ្ចឹងទេគឺថាក្រុមទី2ខំប្រឹងទៅអាយ៉ាសងវិញហើយផ្ទះបានយកផ្ទះបានឡើងមិនត្រង់នឹងសំណាញ់អឺមិនត្រង់នឹងសំណាញ់ដោយអាទេសាយិនចៅទេចឹងទេបន្ទូឲ្យទេសាយិនចៅបន្តទៀត7-4អើផ្ទះឡើងទៅអើបន្ទូទេណាវាយហើយប៉ះនឹងដៃរបស់ទេសាយិនចៅអញ្ចឹងទេប្រឡងទៅខាងក្រៅបន្ទូឲ្យខាត់វ៉ាអឺ5-7បាទ5-3 ទទួលអឺហើយប្រឡងស្រាលក៏ពិតមែនអឺផ្ទះទៅខាងប្រហោងនៃ ខណ្ឌវ៉ាយ៉ាងទេទូឲ្យតែសាយិនចូលបន្តទៀត8ទៅនឹង5ហើយអញ្ចឹងទេក្រុមខណ្ឌវ៉ាយើងនេះដើម្បីខំប្រឹងនោះដើម្បីយកនៅជ័យជំនះបន្តដើម្បីប្រកួតបន្តហើយបាត់ទេអឺប្រឡងទៅខាងក្រៅប្រងស៊ីដៃហើយប៉ះនឹងដៃទៅខាងក្រៅហើយអញ្ចឹងទេបន្ទូឲ្យខណ្ឌវ៉ាបន្ត6ទៅនឹង8បាទក្រុមទាំងពីរខំប្រឹងដើម្បីយកជ័យជំនះមើលស្អីទៅវាយហើយវាយហើយអឺដល់វាយចូលទីលានអញ្ចឹងទេខណ្ឌវ៉ាទទួលមិនអាចទៅជួយបានអញ្ចឹងទេបន្ទូឲ្យទៅដល់តែស្អីទៅ9ទៅនឹង6ហើយទៅមកក្រុមទាំងពីរខំប្រឹងទាំងពីរក្រុមដើម្បីជ័យជំនះនាងក្រុមហើយទៅខាងក្រៅហើយហើយប្រឡងមិនស៊ីដែរប៉ះនឹងដៃទេហើយចឹងទេថាបន្ទុឲ្យចៃសាយិនចូលបន្ត10ទៅនឹង6ហើយ10ទៅនឹង6ហើយហើយអើយមើលសទៅវិញហើយជួយបានទេជួយបានទេជួយមិនបានទេប្រចាំគ្នាហើយបងអើយជួយមិនបានទេចឹងទេគឺថាបន្ទុឲ្យទៅដល់ថៃសាយិនចូល11ទៅនឹង6ហើយគឺថាខណ្ឌវ៉ានេះយើងមានការចាញ់នៅក្រុមថៃសាយិនចូលមួយទឹកហើយមួយទឹកហើយដែលយើងធ្វើយ៉ាងណាដើម្បីសូមឲ្យយសូមសម្រាប់ដើម្បីឲ្យយោបល់គ្នានិងពិគ្រោះគ្នាមើលថាយកបាច់ណាដើម្បីលេងប្រឡងទូចប្រឡងធំដើម្បីយកទីចំណេះលើថៃសាយិនចូលហើយថៃសាយិនចូលដើម្បីធ្វើយ៉ាងណាដើម្បីយកទីចំណេះក្នុងសឹកទី3ទី2នេះបន្តទៀតបាទអញ្ចឹងទេសូមឲ្យក្រុមទាំងពីរខំប្រឹងទាំងអស់គ្នាដើម្បីយកទីចំណេះទៅដល់ក្រុមខ្លួនដែលបានមកចូលប្រកួតជាមួយនឹងក្រុមខណ្ឌវ៉ានិងថៃសាយិនចូលនេះអញ្ចឹងទេគឺថាផ្ទះបាល់ទទួលបាល់ជូនទៅដែរជូនទៅខាងស្ដាប់វាយស្រាលហើយមើលវាយទេថៃសាយិនចូលវាយអឺគឺថាមិនអាចចូលនៅការបាំងឲ្យស្រង់ប្រឡងស្រាលក៏ពិតមែនចឹងថាបន្ទុឲ្យថៃសាយិនចូលបន្តទៀតថា12ទល់នឹង6បាទយើងចាញ់គេពាក់កណ្ដាលហើយអីយោណៅជួយបាទទៀតចាំសងវិញពិសាវិញទៅវិញអើយទៅខាងក្រៅហើយលេខ10មិនប៉ះនឹងដៃរបស់នឹងខណ្ឌវ៉ាទេចឹងទេបន្ទូឲ្យខណ្ឌវ៉ាបន្តទៀតគឺ7ទល់នឹង12បាទមើលសងហើយសងហើយអីយោលេងប្រឡងបិឆោតឲ្យអ្នកទី3អ្នកទី3នឹងអាចនឹងប៉ះឡើងធ្វើឲ្យស្ដាប់នៅឲ្យបន្ទូឲ្យចៃសាយិនចៅ13ទៅនឹង7បាទខំបងឡាអើវាយហើយវាយហើយលេខ6ផ្ទះបាល់យើងល្អអញ្ចឹងទេបន្ទូឲ្យខណ្ឌវ៉ា8ទៅនឹង10 13បាទ7 8ទៅនឹង13ខណ្ឌវ៉ាយើងក៏បីខំប្រឹងឡើងព្រោះថាយើងចាញ់គីមួយទឹកហើយហើយចឹងទេក្រុមទាំងពីរខំប្រឹងទាំងអស់គ្នាហើយយើងចាញ់បន្ទូហើយថែមបន្ទូនៅការតេះបាល់យើងមិនឆ្លងសឹងសំណាញ់ទេចឹងទេបន្ទូឲ្យថៃសាយយើងចូលបន្តទៀត14ទល់នឹង8ហើយនៅសល់តែមួយក្របអីយោនៅសល់តែមួយក្របទៀតអាចនឹងយកចេញជំនះបន្តហើយចឹងទេបន្ទូឲ្យខណ្ឌវ៉ាបន្ត9ទល់នឹង14ហើយទេក្រុមទាំងខណ្ឌវ៉ាយើងដើម្បីតិចបន្តឲ្យស្មើអាយ៉ានៅសល់តែមួយចឹងទេថាបន្ទូឲ្យដាច់ហើយរួចចេញជំនះភ្លេងហើយថាក្នុងទឹកទី2នេះធ្លាក់លើថៃសាយិនចូលបន្តទៀត ក្នុងពីសិទ្ធិរាក្រុមដែលគេជំនះលើខណ្ឌវ៉ានោះរាក់លើ។